ជើងយើងនិយាយអំពីសេចក្តីអំណរនៅក្នុងក្រុមកោសកាហេតុអីបានជាចំណងជើងអញ្ចឹងខ្ញុំមុនពេលដែលខ្ញុំចូលទៅដល់កន្លែងនោះខ្ញុំចង់និយាយអំពីរឿងពីរដែលខុសគ្នាកោសកានិងការបង្កើតកូនថាតើការបង្កើតកូននិងកោសកាខុសគ្នារបៀបម៉េចពេលដែលយើងចាប់ផ្ដើមមានផ្ទៃពោះហើយយើងមានកូនយើងនឹងបង្កើតមនុស្សម្នាក់ផ្សេងទៀតវាអាចជាផ្នែកមួយនៅកសាងនៃក្រុមគ្រួសាររបស់យើងប៉ុន្តែវាមិនមែនជាផ្នែកមួយដែលកសាងរូបកាយរបស់យើងទេក្នុងគម្ពីរបានចែងថាក្រុមជំនុំប្រៀបបាននឹងព្រះកាយរបស់ព្រះគ្រីស្ទដូច្នេះព្រះកាយរបស់ព្រះគ្រីស្ទមានសុខភាពល្អនៅពេលណាដែលព្រះកាយរបស់ព្រះគ្រីស្ទចម្រើនឡើងរូបកាយរបស់យើងមានបំណែកជាច្រើនដែលមាននៅក្នុងនោះក្នុងបំណែកនីមួយនីមួយមានកោសិកាដែលនៅក្នុងនោះហើយកោសិកានោះគឺជាអ្នកដែលកសាងរូបកាយរបស់យើងពង្រីករូបកាយយើងឲ្យធំឡើងឲ្យខ្ពស់ឡើងឲ្យធាត់ឡើងដោយសារតែកោសិកានោះឯងបើយើងសម្លឹងមើលទៅបំណែកដ៏តូចដែលយើងហៅថាចិនភាកដែលតូចមួយដែលមាននៅក្នុងរូបកាយរបស់យើងគឺកោសិកានោះវាមានកោសិកាវាមាននុយក្លីបើវាមានស្នូលមានថង់ក្រូម៉ាសូមដែលមាននៅក្នុងនោះមានសែលលុយឡូសមានគ្រឿងជាច្រើនផ្សេងទៀតដែលមាននៅក្នុងកោសិកានោះឯងដូច្នេះពាក្យមួយដែលបើយើងសិក្សា biology ពាក្យមួយយើងហៅថា meiosis ដែលខ្ញុំគិតថានិយាយបកប្រែថាការបំបែកកោសិកាពេលដែលកោសិកានោះចាប់ផ្ដើមធំឡើងវាចាប់ផ្ដើមបំបែកដោយផ្នែកនីមួយៗនៅក្នុងកោសិកានោះបែកចេញជាពីរហើយវាចេញទៅជាកោសិកាពីរដូច្នេះរូបកាយធំបន្តិចហើយកោសិកាពីរនោះបំបែកចេញទៀតវាទៅជាកោសិកា4កោសិកា4បំបែកទៀតវាទៅជាកោសិកា8ដូច្នេះនេះគឺជាការវិវត្តរបស់រូបកាយរបស់មនុស្សផ្ទាល់ប៉ុន្តែគោលបំណងនៃកោសិកាបំបែកគឺកសាងរូបកាយមិនមែនបង្កើតមនុស្សមួយផ្សេងទៀតទេគឺកសាងរូបកាយនេះឯងដូច្នេះគោលបំណងនៃក្រុមកោសិកាគឺដើម្បីកសាងក្រុមជំនុំការចូលរួមនៅក្នុងក្រុមកោសិកាជាផ្នែកមួយដើម្បីកសាងក្រុមជំនុំផ្ទាល់ជួយឲ្យមនុស្សទាំងអស់អាចឈររឹងមាំនៅជាមួយព្រះជាម្ចាស់បើយើងធ្លាប់រៀនមកទេមកតិចយើងរៀនអំពី probability ណាយើងសិក្សាអំពីរូបមន្តមួយដែលពីរតំណាក់តំណងពេលណាដែលយើងមានមនុស្ស2នាក់យើងមានតំណាក់តំណងខ្សែ1ប៉ុន្តែបើយើងមានមនុស្ស3នាក់យើងមានតំណាក់តំណងខ្សែ3តែបើមាន4នាក់យើងមានតំណាក់តំណងខ្សែ6ចុះបើយើងមាន1000នាក់តើមានប្រមាណនៅក្នុងក្រុមជំនុំ1000នាក់2000នាក់ថាតើគ្រូកង្វៀលឬអ្នកដឹកនាំនោះអាចថែរក្សាអ្នករាល់គ្នាគ្រប់ពេលវេលាបានឬយ៉ាងម៉េចវាពិបាកពីព្រោះទំនាក់ទំនងច្រើនមែនទែនសំញាំមែនទែនអញ្ចឹងបើសិនណាជាដើម្បីងាយស្រួលនៅក្នុងការថែរក្សាតាល់តែមានក្រុមតូចតូចមិនអញ្ចឹងទេដែលយើងហៅថាក្រុមកោសិកានោះឯងវាចាំបាច់ដែលយើងចូលទៅដើម្បីរួមប្រកបជាមួយគ្នាខ្ញុំនឹងប្រាប់លោកអ្នកថាមូលហេតុអីបានជាវាចាំបាច់នៅក្នុងការទាំងអស់ហ្នឹងឯងខ្ញុំចង់បង្វិលលោកអ្នកមើលពីស្ដេចចំនួនព្រះគម្ពីរសិនអញ្ចឹងទេ
ថាតើស្ដេចល្បាច់មួយណាដែលបរាជ័យស្ដេចមួយណាដែលជោគជ័យហើយមូលហេតុអីដែលមាននៅក្នុងកាពីនោះបើលោកអ្នកមានព្រះកាពីលោកអ្នកមើលក្នុងសភៅទំនប់ដំកើងចំពុកទី23ហើយនោះគឺជាមិនមែនទំនួញរបស់ព្រះបាទដាវីតទេណាជាការសរសើររបស់ព្រះបាទដាវីតណាទៅដល់ព្រះជាម្ចាស់ហើយបើយើងមើលពីខទី1ទៅព្រះជាម្ចាស់ជាគង្វាលរបស់ខ្ញុំព្រះអង្គនាំខ្ញុំទៅវាលស្មៅខៀវខ្ចីព្រះអង្គនាំខ្ញុំឲ្យសម្រាកនៅក្បែរទឹកជ្រោះដូច្នេះខនោះគឺនិយាយអំពីអ្វីដែលព្រះបាទដាវីតបានសរសើរដំកើងព្រះអង្គព្រះបាទដាវីតអាចសរសើរដំកើងព្រះអង្គបានដោយសារតែបទពិសោធន៍ពីអតីតកាលរបស់ព្រះបាទដាវីតដែលឆ្លងកាត់មិនចឹងទេអញ្ចឹងហើយបានជាព្រះអង្គបានព្រះបាទដាវីតអាចសរសើរដំកើងព្រះអង្គបានព្រះបាទដាវីតដឹងថាព្រះអង្គនៅជាមួយព្រះបាទដាវីតដាវីតមិនមែនជាស្ដេចមួយដែលល្អឥតខ្ចោះតែងតែប្រព្រឹត្តអំពើសុចរិតនោះទេមានទាំងសុចរិតនិងមានទាំងទុច្ចរិតនៅជាមួយគ្នាប៉ុន្តែហេតុអីបានជាព្រះបាទដាវីតទទួលជោគជ័យនៅក្នុងជីវិតយើងមើលនៅក្នុងខទី6បានចែងថាប្រកាសជាប្រហារតីសប្បុរសនិងប្រហារតីមេត្តាករុណានិងតាមជាប់ជាមួយខ្ញុំរៀងរាល់ថ្ងៃអស់មួយជីវិតរបស់ខ្ញុំហើយខ្ញុំនឹងនៅក្នុងដំណាក់របស់ព្រះយេហូវ៉ាជារៀងរហូតព្រះបាទដាវីតថាប្រហារតីសប្បុរសប្រហារតីមេត្តារបស់ព្រះជាម្ចាស់តាមនៅជីវិតរបស់ខ្ញុំទោះបីជាលោកអ្នកជីប្រព្រឹត្តល្អឬប្រព្រឹត្តអាក្រក់ក៏មិនអាចបំផ្លាញប្រហារតីមេត្តាប្រហារតីសប្បុរសរបស់ព្រះសម្រាប់អ្នកទាំងអស់គ្នាដែរមិនថាអ្នកនៅក្នុងស្ថានភាពបែបណាទេប៉ុន្តែប្រហារតីសប្បុរសនិងប្រហារតីមេត្តារបស់ព្រះជាម្ចាស់គឺនៅជាប់ជាមួយអ្នករាល់គ្នានោះហើយដែលគ្រឹះបស័តអាចបែរត្រឡប់ទៅរកព្រះអង្គវិញបានបើគ្មានប្រហារតីមេសប្បុរសប្រហារតីមេត្តាទេតើយើងមានឱកាសពីណាមកដើម្បីបែរទៅរកព្រះជាម្ចាស់ដាវីតថាខ្ញុំមិនមែនជាមនុស្សល្អខ្ញុំដើរខុសខ្ញុំប្រព្រឹត្តអាក្រក់នៅក្នុងជីវិតរបស់ខ្ញុំបើដាវីតមិនអាក្រក់តិចជាងយើងប្រមាណទេយល់ដាវីតបានសម្លាប់ប្តីយកប្រពន្ធរបស់គេអាក្រក់ដែរអត់អាក្រក់ណាស់នៅក្នុងជីវិតនោះឯងពេលដែលព្យាការីណាថានមកជួបដាវីតនិយាយពីបរោះម្នាក់ជាអ្នកមានជាមច្រើនរាប់រយរាប់ពាន់តែមានបរោះម្នាក់ដែលក្រីក្រមានជាមតែមួយខំបោសង្អែរាល់ថ្ងៃថែរក្សាជាមនោះឯងឆ្លាញ់ជាមហើយពេលដែលមិត្តភ័ក្ដិរបស់បរោះអ្នកមាននោះមកដល់ជួបជុំគ្នាដើម្បីជប់លៀងបរោះអ្នកមានក៏ទៅចាប់យកជាមមួយរបស់បរោះដែលជាអ្នកក្រនោះយកមកសម្លាប់ដើម្បីជប់លៀងហើយដាវីតខឹងខ្ញាល់ហ្មងអាអ្នកមាននឹងគួរតែស្លាប់ពីព្រោះអីក្នុងគំនិតអាក្រក់ជ្រុលគួរតែស្លាប់ប៉ុន្តែព្យាករណាថានប្រាប់ថាអាអ្នកមាននឹងណាព្រះអង្គដឹងថាអាមួយណាទេគឺប្រកាសណានឹងឯងដាវីតចុះពីលើបល្ល័ង្កលុតជង្គង់ផ្លែស្លៀកអាក់ស្លៀកបាវ
សុំទូលវរទៅដល់ព្រះអង្គចឹងហើយបានដាវីតថាបាតីសពបរោះនឹងបាតីមេត្តារបស់ព្រះអង្គនៅជាប់ជាមួយខ្ញុំជានិច្ចទោះបីជាខ្ញុំអាក្រក់ក៏ដោយប៉ុន្តែព្រះអង្គនៅជាប់ជាមួយខ្ញុំជានិច្ចគ្រប់ពេលវេលានៃជីវិតរបស់ខ្ញុំផ្ទាល់ដូច្នេះទោះបីជាលោកអ្នកយ៉ាងម៉េចក៏ដោយប៉ុន្តែត្រូវចាំយ៉ាងប្រកបថាលោកអ្នកមិនអាចផ្លាស់ប្ដូរប្រហារតីសពបរោះនិងប្រហារតីមេត្តារបស់ព្រះសម្រាប់លោកអ្នកទេលោកអ្នកមិនអាចល្បួងឲ្យព្រះជាម្ចាស់ដកបាតីនោះចេញពីលោកអ្នកទេព្រះអង្គនៅតែមានបាតីនោះជាមួយលោកអ្នកជានិច្ចយើងមើលអំពីជីវិតចុងក្រោយរបស់ដាវីតដោយសារលួចប្រពន្ធគេដាវីតបានកូនមួយព្រះអង្គអត់ទោសឲ្យហើយកូននោះសោយរាជ្យទៀតណាគឺព្រះបាទសាឡូមោនមុនពេលដែលដាវីតសោយទីវង្គតដាវីតផ្ដាំសាឡូមោនពីព្រោះដាវីតស្គាល់អំពីបហាតីរបស់ព្រះជាម្ចាស់អញ្ចឹងដាវីតបានផ្ដាំសាឡូមោនជាដាច់ខាតដើម្បីជួយសាឡូមោនឲ្យឈររឹងមាំនៅក្នុងសភៅមួយពងសាវតារស័តចំពុក2ខទី2 14បានចែងថាព្រះបិតាចិត្តលាចាកលោកនេះហើយស្គាល់ពាក្យលាចាកលោកទេបាទចិត្តស្លាប់ព្រះបិតាចិត្តស្លាប់ហើយដូច្នេះចូលរឹងមាំហើយធ្វើខ្លួនឲ្យក្លាហានឡើងពាក្យថាចូលរឹងមាំតាមពិតពាក្យនឹងមានពាក្យពីរដែលមាននៅក្នុងនោះគឺរឹងមាំហើយក្លាហានតាមកាពីផ្សេងទៀតគេបកប្រែអញ្ចឹងហើយពាក្យបន្ទាប់ទៀតឃ្លាបន្ទាប់ទៀតចូលធ្វើខ្លួនឲ្យក្លាហានមានពាក្យមួយដែលខ្ញុំចូលចិត្តមានន័យថាធ្វើខ្លួនឲ្យពេញលក្ខណៈមិនពាក្យកដាលទេបើប្រុសឲ្យដឹងប្រុសបើស្រីឲ្យដឹងស្រីអញ្ចឹងហ៎អត់អាពាក្យកដាលទេឲ្យវាចំមកចំហៀងណាចូលស្ដាប់បង្គាប់ព្រះយេហូវ៉ាជាព្រះរបស់បុត្រចូលប្រព្រឹត្តតាមអស់ទាំងផ្លូវរបស់ទ្រង់ព្រមទាំងស្ដាប់តាមបញ្ជាតាមបញ្ញត្តិនិងបន្ទាល់របស់ព្រះអង្គដូចដែលបានកត់ទុកនៅក្នុងក្រឹត្យវិន័យរបស់លោកម៉ូសេដើម្បីឲ្យបុត្រមានជោគជ័យក្នុងគ្រប់កិច្ចការដែលបុត្រធ្វើនិងនៅកន្លែងណាដែលបុត្រទៅធ្វើដូច្នេះព្រះយេហូវ៉ានឹងសម្រេចតាមព្រះបន្ទូលដែលព្រះអង្គបានមានព្រះបន្ទូលនឹងបិតាថាបើកូនចៅរបស់ឯងរក្សាផ្លូវរបស់គេឲ្យបានដើរនៅចំពោះមុខយើងដោយស្មោះត្រង់អស់ពីចិត្តអស់ពីប្រលឹងគេនោះនឹងមិនដែលខានមានពូជឯងអង្គុយលើបាលាំងរាជនៃសាសន៍អ៊ីស្រាអែលឡើយដូច្នេះនៅក្នុងបទកម្ពីនេះព្រះបាទដាវីតយើងមើលបានចែងចេញពីចំណុច2ទី1យើងអ្នកធ្វើទី2ព្រះអ្នកធ្វើអញ្ចឹងហ៎យើងបំពេញកលែងយើងសិនព្រះនឹងបំពេញតាមអ្វីដែលព្រះបានសន្យាបើយើងអត់បំពេញកលែងយើងផងហើយយើងរំពឹងឲ្យព្រះបំពេញកលែងរបស់ព្រះអង្គវាអត់កើតទេដូច្នេះយើងត្រូវបំពេញកលែងរបស់យើងសិនទើបបានព្រះអង្គបំពេញកលែងរបស់ព្រះអង្គតាមក្រោយយើងមើលនៅក្នុងនឹងចំណុចក
ណាអ្វីដែលយើងត្រូវធ្វើដូច្នេះយើងមើលកន្លែងរបស់យើងចំណុចចុច1ចេញពីភាពកំសោយរបស់យើងដូច្នេះយើងត្រូវចាក់ចេញពីអ្វីដែលភាពខ្សោយយើងមើលដាវីតថាតើដាវីតដឹងថាសាឡូមោននឹងមានភាពកំសោយដែរអត់បើយើងរាប់ពីស្ដេចសាឡូមោនគឺជាស្ដេចមួយដែលមានប្រាជ្ញាជាងគេចាមិនចឹងទេតាំងពីដើមរៀងមកនឹងរហូតដល់អនាគតគ្មាននរណាមានប្រាជ្ញាជាងសាឡូមោនទេណាហើយស្ដេចដែលមានអំណាចហើយមានទ្រព្យសម្បត្តិច្រើនជាងគេតាំងពីដើមរៀងមករហូតដល់អនាគតក៏គ្មានស្ដេចណាមានប្រាជ្ញាហើយមានទ្រព្យសម្បត្តិជាងសាឡូមោនដែរមិនចឹងទេដូច្នេះប៉ុន្តែដាវីតប្រាប់សាឡូមោនថាម៉េចទោះបីជាកូនខ្លាំងប៉ុន្មានក៏ដោយប៉ុន្តែកូនក៏នៅមានភាពកំសោយនៅក្នុងជីវិតរបស់កូនដែរដូច្នេះត្រូវថែរក្សាប្រយ័ត្នពីភាពកំសោយរបស់កូនផ្ទាល់ដើម្បីកុំឲ្យកូនអាចចាក់ចេញពីផ្លូវឬក៏ពីមាគ៌ារបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់កូនត្រូវប្រយ័ត្នជួនកាលភាពកំសោយរបស់យើងអាចទាញយើងចេញពីហ្នឹងទោះបីជាមនុស្សខ្លាំងក៏ដោយលោកអ្នកអាចលោកអ្នកធ្លាប់អានរឿងមួយយើងហៅថាទុនសាយប្រកួតជាមួយនឹងអណ្ដើកដែលដែរអត់បាទអ្នកណាឈ្នះហើយចុះហេតុអីបានថាអណ្ដើកឈ្នះហ៎បើអណ្ដើកវាយឺតស្ងប់ហ្នឹងវាអាចឈ្នះអណ្សាយរបៀបម៉េចយេបើយើងមើលពីរឿងហ្នឹងពេលដែលអណ្ដើកហើយនឹងអណ្សាយដាក់ប៉ណាំងគ្នាទី1បើសិនណាជាយើងឲ្យយើងចាក់ឥឡូវហ្នឹងថាយើងចាក់អាដេញកីឡាប៉ណាំងចាស់យើងថាបើដាក់ឲ្យអណ្ដើកឈ្នះវាដូចមិនតំណងណាយើងថាម៉េចអនសាយឈ្នះអញ្ចឹងហ៎មនុស្សទាំងអស់នឹងគ្រប់ត្រអនសាយហ៎មែនអត់មនុស្សទាំងអស់នឹងមិនគ្រប់ត្រអនដើកអីពីព្រោះគេដឹងថាអណ្ដើកវាយឺតហើយប៉ុន្តែពេលដែលគេវាទៅពេលដែលប៉ណាំងក្នុងសភៅបានចែងក្នុងសភៅបានសេថាទៅដល់ចំការអលឹកមួយអនសាយថាអញខ្លាំងអញលឿនដូច្នេះធ្វើយ៉ាងម៉េចក៏អណ្ដើកនឹងមិនអាចទាន់អញដែរពីព្រោះវាយឺតអញ្ចឹងចូលទៅកំសាន្តនៅចំការអលឹកសិនណាហើយដល់ពេលចូលទៅចំការអលឹកមានអលឹកច្រើនវាក៏ស៊ីអលឹកនោះទៅហើយដល់ពេលស៊ីឆ្អែតយ៉ាងម៉េចចង់សម្រាកហាសម្រាកបន្តិចចុះអ្ហាមែន take a nap ទេ take a long nap ពីព្រោះវាឆ្អែតណាអញ្ចឹងវាទៅសម្រាកនៅហ្នឹងយូរហើយអណ្ដើកវិញដោយសារតែខ្លួនវាយឺតបើអញ្ចឹងគិតយ៉ាងម៉េចថាខ្ញុំនឹងត្រូវប្រឹងទោះបីជាខ្ញុំយឺតក៏ដោយតែខ្ញុំនឹងវារហូតហ៎ខ្ញុំយឺតក៏ដោយមិនប្រកាសថាខ្ញុំចាញ់ទេលើកលែងតែខ្ញុំមិនវាអានឹងចាញ់ប៉ុន្តែបើខ្ញុំនៅតែវាខ្ញុំនឹងទៅដល់កន្លែងណាចាំអត់ខ្ញុំទៅដល់ទីនោះដែរហើយដល់ពេលដើរវាទៅហ៎មិនឈប់វាគេទៅដល់ទីកន្លែងនោះហ៎ពេលដែលសាយភ្ញាក់ឡើងយ៉ាងម៉េចអញដើរដល់ទីបាត់អ្នកណាឈ្នះដើរអញ្ចឹងឯងជាងកាយយើងចាប់ដើមយើងទោះបីជាយើងជាគ្រិស្តបរិស័ទរឹងមាំផ្នែកមួយដែលយើងដឹងប្រកាសថាខ្ញុំឆ្លាតក៏ដោយប៉ុន្តែយើងប្រយ័ត្នអំពីការទាំងអស់នឹងឯងកុំចូលអាឡែងតែទៅកំសាន្តចំការអាឡឹកកុំអាឡែងតែថេបអណេប
វាយ៉ាត់ដល់ពេលវាជ្រុលយើងមិនសតណេបឡងណេបហ៎ហើយយើងនឹងចាប់ដើមចាញ់ដូច្នេះយើងមើលដាវីតចាប់ដើមប្រាប់ទៅថាចូលកូនមានកម្លាំងហើយចិត្តក្លាហានឡើងចូលឲ្យរឹងមាំនៅជាមួយព្រះជាម្ចាស់ពីព្រោះកូននឹងចាប់ដើមជួបនៅឧបសគ្គទាំងឡាយនៅក្នុងជីវិតរបស់កូនកូនត្រូវឆ្លងកាត់ឧបសគ្គនឹងឯងបើកូនអត់មានកម្លាំងអត់មានសេចក្តីក្លាហាននៅក្នុងជីវិតកូនតើកូនអាចឆ្លងកាត់ឧបសគ្គបែបនឹងរបៀបណាណាពីព្រោះមានកន្លែងខ្លះដែលយើងទាំងអស់គ្នាគិតថាវាធំណាស់យើងមិនអាចយកឈ្នះវាបានទេប៉ុន្តែខ្ញុំទោះបីជាមិនឈ្នះដូចដើកចឹងខ្ញុំប្រថុយខ្ញុំនឹងស៊ូទ្រាំខ្ញុំមិនតន់ចុះចាញ់ខ្ញុំនឹងមិនចុះចាញ់នៅពេលចេញដំណើរទេយល់អត់បើចុះចាញ់ឲ្យដល់ទីដល់កន្លែងនោះចាំចុះចាញ់ប៉ុន្តែនៅចេញដំណើរខ្ញុំមិនចុះចាញ់ទេពីព្រោះជ័យជំនះមិនកំណត់កន្លែងចេញដំណើរទេមែនអត់ទោះបីតែមិនក៏ដោយជ័យជំនះមិនកំណត់កន្លែងចេញដំណើរទេជ័យជំនះកំណត់កន្លែងចុងបញ្ចប់មកអានោះបានហៅជ័យជំនះអញ្ចឹងដាវីតប្រាប់ទៅសាឡូមោនថាត្រូវមានកម្លាំងហើយមានចិត្តក្លាហានដែរព្រោះដាវីតដឹងប្រកបថាកូននឹងឆ្លងកាត់ក្នុងការដែលមើលថែរក្សាប្រជារាស្ត្ររាប់លានអ្នកអ្នកនឹងឆ្លងកាត់បញ្ហាជាច្រើនឆ្លងកាត់ទុក្ខលំបាកជាច្រើននៅក្នុងជីវិតដូច្នេះត្រូវមានកម្លាំងហើយមានចិត្តក្លាហានឡើងក្នុងឯងទី2ដាវីតប្រាប់ថាត្រូវធ្វើជាមនុស្សពេញលក្ខណៈកុំធ្វើអពកដាលអញ្ចឹងហ៎អ្វីដែលត្រូវឲ្យប្រកាសជាដឹងថាត្រូវអ្វីដែលខុសឲ្យប្រកាសដឹងថាខុសកុំឲ្យខុសនឹងត្រូវនៅជាមួយគ្នានៅចាំពកដាលសម្រាប់ចិត្តឲ្យបានល្អនៅពេលដែលកូនដើរដឹងថាអ្វីមួយដែលគាត់បរាជ័យព្រះនឹងអ្វីមួយដែលមិនគាត់បរាជ័យព្រះជាម្ចាស់នៅក្នុងជីវិតរបស់កូនកុំឲ្យអ្វីដែលគាត់បរាជ័យព្រះហើយយើងសម្របសម្រួលបន្តិចមកថាអាយពាក់កណ្ដាលទៅធ្វើសម្បទានពាក់កណ្ដាលទៅអញ្ចឹងឯងពាក់កណ្ដាលគាត់បរាជ័យពាក់កណ្ដាលមិនគាត់បរាជ័យនៅចំកណ្ដាលហើយក្នុងកាពីបានចែងថាកុំជីកទូក2ដែលឃើញមនុស្សជីកទូក2ឯងគេជន់ជើងម្ខាងនៅទូក1ជើងម្ខាងនៅទូក1ណាអញ្ចឹងពេលដែលទូកនឹងចាប់ផ្ដើមចេញទៅគេធ្លាក់ចូលក្នុងទឹកផ្លុងអត់បានជីកទូកដែរអញ្ចឹងដូច្នេះមានន័យថាបើនៅប្រឡោះកណ្ដាលវានឹងបានវានឹងត្រូវធ្លាក់ទឹកហើយវាអត់បានជោគជ័យនៅក្នុងជីវិតទេអញ្ចឹងបានដាវីតថាធ្វើជាមនុស្សពេញលក្ខណៈកុំធ្វើកុំធ្វើជាមនុស្សដែលអត់ដឹងអីអត់ដឹងថាអ្វីដែលត្រូវនិងអត់ដឹងថាអ្វីដែលខុសនេះជាអ្វីដែលព្រះបាទដាវីតប្រាប់ទៅព្រះបាទសាឡូមោនឲ្យស្គាល់អំពីភាពកំសោយនៅក្នុងជីវិតគឺភាពបរាជ័យដែលនឹងកើតមានឡើងចំណុចទី2ត្រូវអនុវត្តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងដឹងប្រកបខ្ញុំដឹងថាលោកអ្នកទាំងអស់គ្នាបានសិក្សាព្រះបន្ទូលនៅថ្ងៃទឹកមកដឹងពីរបៀបដែលព្រះជាម្ចាស់ស្គាល់បាតីនិងរបៀបដែលព្រះជាម្ចាស់មិនគាត់បាតីប៉ុន្តែមានចំណុចខ្លះទៀតដែលយើងទាំងអស់គ្នា
ពិបាកនៅក្នុងការជ្រើសរើសអញ្ចឹងយើងត្រូវការគំនិតនិងយោបល់អ្នកផ្សេងទៀតដើម្បីជួយយើងឬជួយឲ្យអ្នកផ្សេងទៀតដែលអាចមើលជួយយើងមើលថែរក្សាយើងដើម្បីឲ្យយើងអាចនៅដើរទៅតាមផ្លូវរបស់ព្រះជាម្ចាស់ដ៏ត្រឹមត្រូវពេលដែលយើងចាប់ផ្ដើមនៅចិត្តគ្នាយើងស្គាល់គ្នាកាន់តែច្បាស់យើងក៏កាន់តែហ៊ានប្រាប់គ្នាទៅវិញទៅមកច្បាស់ដែរមែនអត់តែបើសិនណាជាយើងអត់សូវស្គាល់មនុស្សម្នាក់ហើយយើងអត់ហ៊ានប្រាប់ទេពីព្រោះអត់ដឹងចិត្តគេយ៉ាងម៉េចប្រាប់ទៅខ្លាចគេខឹងខ្លាចចរិតរបស់គេឆាវឆាវខ្លាចគេជាមនុស្សដែលមានគំនុំដែលនៅក្នុងចិត្តដូច្នេះយើងពិបាកនឹងប្រាប់គេមែនទែនមែនអត់អញ្ចឹងយើងត្រូវការមនុស្សដែលយើងអាចតាក់ទងហើយយើងស្គាល់ចិត្តថ្លើមគ្នាការស្គាល់ទាល់តែយើងចាប់ផ្ដើមចំណាយពេលជាមួយគ្នានៅអាចចំណាយពេលជាមួយគ្នាច្រើនអាចនៅរួមប្រកបជាមួយគ្នាច្រើនទើបបានយើងអាចសម្ដែងអ្វីដែលចេញពីក្នុងចិត្តរបស់យើងទៅដល់ពួកគេបើមិនដូច្នោះទេយើងនឹងមិនអាចសម្ដែងអ្វីដែលក្នុងចិត្តរបស់ដល់ពួកគេទេខ្ញុំមានពួកម៉ាម្នាក់ហើយគាត់ចាប់ផ្ដើមគាត់រៀនពេនហើយរៀនគេរៀន5ឆ្នាំចប់គាត់រៀន7ឆ្នាំអត់ចប់ទៀតនៅប្រឡងអត់ចប់ទៀតហើយគាត់តែងតែប្រាប់ថាខ្ញុំអាអញដូចអត់មានសង្ឃឹមសោះហើយគាត់ជាជនពិការអញ្ចឹងហើយថ្ងៃមួយខ្ញុំក៏ទៅជួបគាត់ហើយឃើញគាត់អស់សង្ឃឹមនៅក្នុងជីវិតមែនទែនហើយខ្ញុំក៏ប្រាប់ថាហើយរាល់ថ្ងៃនឹងដើរបែបមើលតែផ្កាយហ្មងមើលតែមេឃហើយគេចាប់តាមឆ្ងល់ថាហេតុអីបានបែរនិយាយអញ្ចឹងតែឯងដើររាល់ថ្ងៃមើលតែអ្នកដែលនៅពីលើឯងទេមើលតែអ្នកដែលល្អមើលតែអ្នកដែលផ្សារទេចុះមិនមើលអ្នកនៅខាងក្រោមផងតែដែលពីការជើងពីរដែលគេខំរស់នៅខំធ្វើការចុះមិនក៏មិនដើរមើលផងហើយចាំបាច់តែងើយមើលតែលើអញមិនដូចគេមិនដូចគេហ៎ដូចចឹងក៏អស់សង្ឃឹមក្នុងជីវិតពីព្រោះមិនអាចដូចគេប៉ុន្តែវាមានមនុស្សជាច្រើនដែលអន់ជាងយើងមានអត់យើងអត់មើលអាក្រោមលើកទឹកចិត្តខ្លួនឯងឲ្យប្រឹងឡើងទៅលើតែយើងមើលអាលើហើយសវៈចាប់ខុសសវៈចាប់ខុសក្នុងជីវិតរបស់យើងអញ្ចឹងប្រាប់ថាមិនក៏មិនមើលអាអ្នកជួសមញេជួសជុលមញេនៅមុខងអត់មាននឹងជើងផងគេថាអើមែនណាហើយក៏ប្រឡងជាប់ទៅឆ្នាំនោះមូលហេតុអីបានជាយើងខ្ញុំអាចហ៊ាននិយាយដោយសារជាមិត្តភក្តិចិត្តស្និទ្ធបើសិនណាជាអ្នកដតីខ្ញុំហ៊ានស្ដីអីចឹងស្ដីដល់គេស្ដីយើងវិញមុខខ្មាស់គេអូយយកមុខទៅទុកណាដូច្នេះចិត្តស្និទ្ធភាពចិត្តស្និទ្ធជាការរួមប្រកបគឺជួយយើងឲ្យយើងឲ្យយើងនឹងអាចនិយាយត្រង់ទៅគ្នាទៅវិញទៅមកជួយគ្នាការពារគ្នាទៅវិញទៅមកអញ្ចឹងហ៎ហើយបើយើងមិនស្គាល់ផងគេខុសបន្តិចគេខុសទៅយើងថាគេសួរថាមើលឃើញខ្ញុំមិនដែរអត់អីទេល្អហេប៉ុន្តែអ្នកនៅកំពុងដើរទៅវេះធ្លាក់ទឹកហើយហើយយើងនៅតែល្អហេតុអីបានយើងថាល្អមិនខុសមកទេដោយសារយើងអត់ហ៊ាននិយាយខ្លាចគេខឹងខ្លាចគេអន់ចិត្តខ្លាចគេគុំគួនដូច្នេះយើងអត់ហ៊ាននិយាយជាមួយពួកគេផ្ទាល់អញ្ចឹងបានជាដាវីតប្រាប់ទៅណាត្រូវចំណុចទី1រស់ជីវិតឲ្យស្របតាមព្រះបន្ទូលយើងទាំងអស់គ្នាខ្ញុំជឿថាលោកអ្នកសិក្សាព្រះបន្ទូលបានច្រើនប៉ុន្តែសូមឲ្យមនុស្សមានមនុស្សផ្សេងទៀតដែលមើលលោកអ្នកដើរឲ្យស្របតាមព្រះបន្ទូលដែរអញ្ចឹងណាជួយប្រាប់អ្នកជួយការពារអ្នកជួយថាអ្នកដើម្បីឲ្យអ្នកអាចដើរទៅតាមអ្វីដែលព្រះជាម្ចាស់រៀបចំសម្រាប់លោកអ្នកផ្ទាល់ទី2
ប្រើព្រះបន្ទូលជាពន្លឺសម្រាប់បំភ្លឺផ្លូវរបស់យើងផ្ទាល់យើងអត់ដឹងថាស្អីខុសប៉ុន្តែពេលដែលយើងស្គាល់ព្រះបន្ទូលយើងដឹងថាអ្វីដែលខុសនិងអ្វីដែលត្រូវជឿដែរអត់ព្រោះព្រះបន្ទូលបានចែងយ៉ាងច្បាស់ថាអ្វីដែលខុសអ្វីដែលត្រូវបើលោកអ្នកមើលនៅក្នុងទំនប់ដំណកានចម្ពោះទី119ខទី105បានចែងថាព្រះបន្ទូលរបស់ព្រះអង្គជាចង្គៀងដល់ជើងទូបង្គំកុំឲ្យទូបង្គំរេជើងអញ្ចឹងហ៎ដាក់ឲ្យចំចំហើយជាពន្លឺបំភ្លឺផ្លូវទូបង្គំអញ្ចឹងព្រះបន្ទូលជួយយើងទះជើងយើងដើម្បីឲ្យយើងកុំឲ្យយើងធ្លាក់ក្លុកអញ្ចឹងណាហើយឲ្យយើងមើលឃើញពីអនាគតដែលយើងត្រូវទៅយ៉ាងពិតប្រាកដកុំឲ្យយើងដើររាវណាវាគ្រោះថ្នាក់សម្រាប់ជីវិតរបស់យើងតើលោកអ្នកចូលចិត្តនៅក្នុងភាពងឹតទេអត់ទេណាអរិយបានចូលចិត្តនៅភាពងឹតអញ្ចឹងណាតាកលែងដែលងឹតគឺវានៅហើយអញ្ចឹងណាអញ្ចឹងបានជាកលែងដែលងឹតយើងចេះតែបាសសក់ព្រោះអរិយនៅហ្នឹងណាអញ្ចឹងណាយើងឲ្យព្រះបន្ទូលចាប់ដើមវ័យជើងយើងតម្រង់យើងអញ្ចឹងណាឬក៏វ័យសម្បញ្ញញៈរបស់យើងពេលដែលយើងយល់ព្រះបន្ទូលពេលយើងរៀបចំធ្វើអីមួយដែលខុសព្រះបន្ទូលថាម៉េចខុសហើយខុសហើយមែនដែលឮព្រះបន្ទូលថាអញ្ចឹងហ៎ពេលអ្នកដែលអ្នកចង់ធ្វើអីមួយដែលខុសព្រះបន្ទូលចាប់ដើមចាក់ខុសហើយខុសហើយខុសអញថាខុសខុសហើយណាជួនកាលយើងរឹងធ្វើអញ្ចឹងបានយើងត្រូវការអ្នកផ្សេងទៀតណាព្រះបន្ទូលនឹងវ័យជើងយើងឲ្យយើងទាំងអស់គ្នាស្គាល់អំពីអ្វីដែលពិតហើយក៏ប្រាប់ពីអនាគតរបស់យើងដែរណែតែធ្វើអាហ្នឹងអ្នកតានេះមិនចឹងទេបើអ្នកមិនធ្វើវាអ្នកធ្វើអានេះអ្នកនឹងទៅនោះដូចជាវាជាពន្លឺបំភ្លឺអនាគតរបស់យើងផ្ទាល់ដែលនៅដូច្នេះព្រះលោកព្រះបាទដាវីតបានបង្ហាញប្រាប់សាឡូមោនដែលជាកូនឲ្យដឹងពីភាពកំសោយចេញពីភាពកំសោយរបស់ខ្លួនផ្ទាល់និងឲ្យសាឡូមោនដាស់តឿនសាឡូមោនឲ្យសាឡូមោនអាចដើរតាមមាគ៌ារបស់ព្រះជាម្ចាស់ផ្ទាល់ហើយយើងរំពឹងថាខ្ញុំរំពឹងថាលោកអ្នកទាំងអស់គ្នាយល់អំពីរឿងនេះខ្ញុំចង់ឃើញលោកអ្នកទាំងអស់គ្នាដើរតាមព្រះបន្ទូលរបស់ព្រះអង្គខ្ញុំចង់ឃើញលោកអ្នកទាំងអស់គ្នាទោះបីជាលោកអ្នកវាដូចដើរក៏ដោយខ្ញុំចង់ឃើញលោកអ្នកទៅដល់ទីមិនសំខាន់ថាលោកអ្នកចេញដំណើររបៀបណាទេលោកអ្នកល្អគ្រឹះបោសិតឆេះឆួលនៅក្នុងនឹងប៉ុន្តែខ្ញុំសូមលើកទឹកចិត្តលោកអ្នកសូមឲ្យបញ្ចប់យ៉ាងជោគជ័យយល់អត់អ្នកអាចមានទុនរាប់លានដុល្លារចាប់ដើម business តែដល់បញ្ចប់នៅសល់1ដុល្លារគត់ហ៎អ្នកអាចចាប់ដើមធ្វើ business ចំនួនរបស់អ្នកតែ1ដុល្លារគត់តែអ្នកដល់ពេលទីបញ្ចប់អ្នកនៅសល់រាប់លានដុល្លារតើអ្នកចង់បានអាមួយអាពីរចង់បានអាមានរាប់លានតែបញ្ចប់ទៅនៅសល់1ដុល្លារគត់សម្រាប់ជិះតាក់ស៊ីទៅផ្ទះដូច្នេះចំណុចខអ្វីដែលព្រះជាម្ចាស់ធ្វើនេះគឺជាយើងមិនអាចផ្លាស់ប្ដូរអ្វីដែលព្រះជាម្ចាស់បានចែងទេ
នៅក្នុងចំណុចទី1ថាព្រះទ្រង់នឹងបំពេញតាមព្រះបន្ទូលសន្យាអ្វីដែលយើងធ្វើបើយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គសេចក្តីសន្យារបស់ព្រះអង្គនឹងនៅជាប់ជាមួយលោកអ្នកទាំងអស់គ្នាអាមែននឹងមិនដែលខកខានទេពីព្រោះព្រះរបស់យើងនឹងតែងតែបំពេញតាមសេចក្តីសន្យាដែលព្រះអង្គមានសម្រាប់យើងផ្ទាល់អាមែននេះគឺជាចំណុចដែលល្អរបស់ព្រះរបស់យើងបើយើងចាប់ផ្ដើមសិក្សាអំពីពាក្យថាយ៉ាវ៉េឬក៏អេឡូហ៊ីមយើងមើលអំពីព្រះរបស់យើងជួនកាលវាពាក្យថាព្រះនឹងយើងអត់យល់នៃពិតប្រាកដទេប៉ុន្តែយើងយល់បើសិនណាជាយើងសិក្សាវាបានយើងដឹងថាជាព្រះដ៏អស្ចារ្យជាអ្នកដែលបង្កើតអ្នកដែលមានគ្រប់ប្រាជ្ញាអ្នកដែលមានវត្តមាននៅគ្រប់ទីកន្លែងក្នុងពេលតែមួយដូច្នេះព្រះអង្គគឺជាព្រះដែលអស្ចារ្យមិនដែលមានអ្នកណាដូចព្រះរបស់យើងនោះទេដូច្នេះព្រះអង្គនឹងបំពេញតាមគ្រប់ទាំងគ្មានអ្វីមួយដែលនិយាយថាព្រះជាម្ចាស់មិនអាចធ្វើបាននោះឡើយមែនអត់បើយើងធ្វើខាងយើងព្រះអង្គនឹងពិតជាបំពេញតាមសេចក្តីសន្យារបស់ទ្រង់ផ្ទាល់ចំណុចទី2ទ្រង់នឹងប្រទានឲ្យគ្រប់កិច្ចការដែលយើងធ្វើបានជោគជ័យបើយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គគ្រប់ទាំងកិច្ចការដែលអ្នកធ្វើអ្នកនឹងដើរទៅដោយជោគជ័យអ្នកនឹងសម្រេចទៅអ្នកនឹងទៅដល់គោលដៅដោយជោគជ័យនៅក្នុងជីវិតរបស់អ្នកផ្ទាល់ដូច្នេះនេះជាអ្វីដែលព្រះជាម្ចាស់ទ្រង់នឹងធ្វើនៅក្នុងជីវិតរបស់យើងផ្ទាល់ចំណុចកតើយើងនឹងទទួលព្រះបន្ទូលហើយឲ្យព្រះបន្ទូលនៅជាប់នៅក្នុងជីវិតរបស់យើងបែបណាវាពិបាកនៅក្នុងការដែលឲ្យព្រះបន្ទូលនៅជាប់នៅក្នុងជីវិតមែនអត់យើងទទួលងាយស្រួលប៉ុន្តែឲ្យវានៅជាប់ក្នុងជីវិតគឺពិបាកពីព្រោះយើងតែងតែមានលេសជាច្រើនដើម្បីដើរចេញពីព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងជីវិតយើងមើលឥឡូវយើងមើលចូលរឿងស្ដេចអ៊ីស្រាអែលវិញណាមើលពីកូនរបស់ព្រះបាទដាវីតដែលព្រះបាទដាវីតផ្ដាំផ្ញើពេលដែលគេនៅក្មេងដល់ហើយគេមានកម្លាំងគេដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលដល់ល្អហើយនៅក្នុងកាពីបានចែងថាព្រះបាទសាឡូមោនគឺជាស្ដេចដែលមានបញ្ញាហើយដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលឲ្យចម្រុងចម្រើនមែនតែនក៏ប៉ុន្តែដោយសារភាពចម្រុងចម្រើននោះស្ដេចសាឡូមោនដូចសាយអញ្ចឹងអលែងតែចូលទៅចំការអលឹកពីពួកវាឆ្ងាញ់អញ្ចឹងឯងយើងឃើញថាបើយើងមើលនៅក្នុងសភៅមួយពងសាវតាក្សត្រចម្ពោះទី11ខទី3បានចែងថាទ្រង់មានភរិយាទាំងអស់700នាក់វ៉ាវច្រើនណាអាហ្នឹងខ្ញុំមិនដឹងទេណាក៏ពីចែងអញ្ចឹងឯណាអូខេចុះសម័យនេះមិនក៏ឲ្យមានតែមួយណាโอเคมุสลิมគេឲ្យមាន3 4ចុះយើងមួយខ្ញុំនិយាយលេងណាបងនេះព្រះបាទសាឡូមោនមានភរិយា700នាក់សុទ្ធតែជាកូនស្ដេចទាំងអស់ហើយមានស្ត្រីមានស្រីអ្នកម្នាង300នាក់បាទច្រើនរបស់គាត់ហ្នឹងខ្ញុំមិននិយាយទេណាប៉ុន្តែយើងមើលពេលដែលព្រះបាទសាឡូមោនចាប់ផ្ដើមយកភរិយាទាំងអស់ហ្នឹងគាត់គិតថាខ្ញុំជាអ្នកដឹកនាំគាត់ហ៎ដូច្នេះខ្ញុំនឹងធ្វើឲ្យគាត់ដើរតាមខ្ញុំប៉ុន្តែ
នៅក្នុងកពីបានចែងថាពេលដែលព្រះបាទសាឡូមោនចាស់ទៅហ្មេចស្ត្រីទាំងអស់នោះក៏ដឹកនាំគាត់ឲ្យចេញពីព្រះជាម្ចាស់ហើយទៅថ្វាយបង្គំព្រះនានារបស់ពួកគេទាំងអស់គ្នាបញ្ចឹងព្រះបាទសាឡូមោនចាប់ផ្ដើមល្អមែនទែនប៉ុន្តែពាក់កណ្ដាលផ្លូវហើយក៏ចាប់ទៅដោយសេចក្តីអំនួតរបស់ព្រះអង្គផ្ទាល់ក្នុងជីវិតយើងធ្លាប់មានស្ត្រីម្នាក់ក្មេងមិញស្រីម្នាក់អញ្ចឹងឲ្យសុំទោសក្មេងៗទាំងអស់នៅទីនេះណាបាទមានក្មេងស្រីម្នាក់មកព្រះវិហាររបស់យើងហើយថ្ងៃមួយគាត់មកសុំយោបល់គាត់ថាគាត់រៀបការហើយហើយយើងសួរថារៀបការជាមួយអ្នកណាគាត់ថាអូអ្នកមិនជឿនៅខាងក្រៅវិហារយើងថាក្នុងកាពីបានចែងថាកុំឲ្យរៀបការជាមួយអ្នកមិនជឿនៅក្នុងសភៅមួយកូរិនថូសអញ្ចឹងឯងកុំទឹមនឹមស្រាកហើយវាអាចធ្វើឲ្យអ្នកធ្លាក់ចាញ់ពីព្រះជាម្ចាស់គាត់ថាកំពួយលោកគ្រូខ្ញុំទាញមកពហិយតលតាបានហើយខ្ញុំថាអាយ៉ាគាត់បើរបស់គេហ่ะហើយគាត់ថាកុំអីលោកគ្រូខ្ញុំនឹងទាញគាត់ឲ្យមកពហិយហើយយើងប្រាប់ថាមិនកើតទេដឹងគ្រូកំពួយចាំមើលខ្ញុំមកមកហើយដល់ពេលគាត់រៀបអាពាហ៍ពិពាហ៍ហើយប្តីរបស់គាត់ធ្វើការអញ្ចឹងទៅសប្តាហ៍ទី1គាត់មកពហិយហើយសួរថាចុះប្តីតាណាហើយអត់ឃើញមកគាត់រវល់ទៅធ្វើការលោកគ្រូថ្ងៃទឹករវល់ដែរបានរវល់យីរវល់មែនតើណាហ៎សប្តាហ៍ទី2អត់មក2ខែក្រោយយូរយូរឃើញគាត់បាត់មួយសប្តាហ៍2សប្តាហ៍ជួនកាលមួយខែមកម្ដងអញ្ចឹងថាហេតុអីអញ្ចឹងប្តីចេះគម្រាមហើយដល់ពេលចុងក្រោយបំផុតបាត់គាត់ទៅយើងសួរទៅគាត់យើងដល់ពេលថ្ងៃមួយយើងទៅជួបសួរគាត់ថាហេតុអីបានអត់ឃើញទៅពហិយគាត់ថាបើខ្ញុំទៅប្តីខ្ញុំថាលែងខ្ញុំហើយអញ្ចឹងគាត់ក៏លែងបានមកព្រះវិហារទៅណាហើយដូច្នេះយើងមើលជួនកាលយើងគិតថាខ្ញុំមានកម្លាំងគ្រប់គ្រាន់ដើម្បីតយុទ្ធនឹងការទាំងអស់នោះឯងប៉ុន្តែកុំប្រឡែងខ្លួនឬក៏កុំយកខ្លួនឲ្យទៅភពប្រសពជាមួយនឹងអំពើបាបតូចវានឹងអាចរីកទៅជាធំមិនចឹងទេពួកគម្រោងរបស់អរិយគឺទាញយើងចេញពីព្រះជាម្ចាស់ឲ្យយើងឃ្លាតឆ្ងាយពីព្រះអង្គឲ្យទៅប្រព្រឹត្តតាមអ្វីដែលចិត្តរបស់វាតែយើងត្រូវដឹងថាយើងមើលគោលដៅដែលវាដោតទុកឲ្យយើងហើយយើងមើលគោលដៅដែលព្រះជាម្ចាស់ដោតទុកឲ្យយើងថាតើគោលដៅមួយណាដែលល្អប្រសើរជាងគោលដៅរបស់អរិយឬក៏គោលដៅរបស់ព្រះជាម្ចាស់ដែលដោតទឹកឲ្យយើងផ្ទាល់លោកពូលបានប្រាប់នៅក្នុងមួយនៅក្នុងសភៅហ្វីលីបជំពូកទី3លោកពូលបានប្រាប់ថាខ្ញុំរត់តម្រង់ទៅគោលដៅខ្ញុំបំភ្លេចអ្វីៗទាំងអស់ពីអតីតកាលខ្ញុំមិនមើលអ្វីដែលនៅជុំវិញនេះទេតែខ្ញុំរត់ឲ្យតម្រង់ទៅដល់គោលដៅមានន័យថាទោះបីជាខ្ញុំរស់នៅក្នុងโลกនេះក៏ដោយខ្ញុំមានមនុស្សជាច្រើនដែលនៅជុំវិញក៏ដោយប៉ុន្តែចិត្តរបស់ខ្ញុំគឺនៅជាមួយព្រះជាម្ចាស់បើព្រះអង្គថាទេខ្ញុំនឹងទេបើព្រះអង្គថាមែនខ្ញុំនឹងមែនខ្ញុំនឹងមិនងាកទៅឆ្វេងនិងមិនងាកទៅស្ដាំនោះឡើយតែខ្ញុំនឹងរត់តម្រង់ទៅព្រះជាម្ចាស់លោកពូលបានបដិញ្ញាចិត្តដើម្បីរត់នៅការទាំងអស់នោះឯងដើម្បីឲ្យលោកអាចទៅដល់គោលដៅពីព្រោះអ្នកដែលទទួលភួងជ័យមិនមែនទន្សាយទេតែជាអណ្ដើកយ៉ាងហ្នឹងជាអ្នកដែលតស៊ូទោះបីជាយឺតក៏ដោយ
បានតិចក៏ដោយប៉ុន្តែធ្វើយ៉ាងម៉េចឲ្យដល់គោលដៅដោយជោគជ័យនៅក្នុងជីវិតរបស់គេផ្ទាល់សាឡូមូនបន្ទាប់ពីសាឡូមូនចប់ទៅរាជាណាចក្ររបស់អ៊ីស្រាអែលបែកចេញជាពីរនៅឆ្នាំ930រាជាណាចក្រអ៊ីស្រាអែលចាប់ផ្ដើមបែកចេញជាពីរបែកចេញជាយូដាហើយនឹងអ៊ីស្រាអែលផ្ទាល់ខាងអ៊ីស្រាអែលមាន10កុលសម្ព័ន្ធខាងយូដាមាន2កុលសម្ព័ន្ធដែលជាកូនចៅរបស់ដាវីតដូច្នេះព្រះអង្គមិនបំភ្លេចសន្យារបស់ព្រះអង្គទេថាឲ្យកូនចៅរបស់ដាវីតនឹងគ្រប់នឹងមានជាតិសាសន៍របស់គេផ្ទាល់ប៉ុន្តែគេបានបាត់តូចទៅតូចទៅដោយការដែលមិនគោរពព្រះជាម្ចាស់ហើយបើយើងមើលអំពីស្ដេចនៃប្រទេសអ៊ីស្រាអែលយើងឃើញស្ដេចជាច្រើនស្ដេចសឹងទាំងអស់ដែលជាស្ដេចដែលអាក្រក់ប៉ុន្តែស្ដេចនៅប្រទេសយូដាមានស្ដេចជាច្រើនដែលល្អដែលនៅតាមនោះឯងចាប់ផ្ដើមពីកូនរបស់សាមូអែលកូនរបស់សាឡូមូនមកគឺព្រះបាទរូបោដែលពូជពងរបស់លោកចាប់ផ្ដើមបន្តមកយើងមើលឥឡូវយើងមើលពូជពងរហូតមកដល់ចុងនៃអ៊ីស្រាអែលចុងនៃអ៊ីស្រាអែលមាននៃប្រទេសអ៊ីស្រាអែលនឹងបាត់អញ្ចឹងណាហើយបន្តពូជពងរបស់ស្រុកយូដាមានស្ដេចនៅស្ដេចមុនពេលដែលអ៊ីស្រាអែលបាត់គឺស្ដេចនៅស្រុកយូដាមានស្ដេចមួយយើងហៅឈ្មោះថាស្ដេចអូហាសបើលោកអ្នកមានកាពីព្រះកម្ពីលោកអ្នកអាចមើលទៅក្នុងពង2ពងសាវតារក្សត្រចំពោះទី16ខទី2ដល់4ស្ដេចអូហាសខ្ញុំអត់អានទេណាលោកអ្នកអាចមើលខ្លួនឯងស្ដេចអូហាសគឺជាស្ដេចនៅក្នុងស្រុកយូដាហើយស្ដេចគ្រប់គ្រងប្រទេសបើយើងមើលនៅក្នុងនោះស្ដេចអូហាសគឺជាស្ដេចមួយដែលអាក្រក់ដែលមិនដើរតាមមាគារបស់ព្រះជាម្ចាស់ស្ដេចបានដើរតាមមាគារបស់ស្ដេចនៃជនជាតិអ៊ីស្រាអែលស្ដេចនៃស្រុកអ៊ីស្រាអែលគឺជាស្ដេចដែលអាក្រក់ហើយស្ដេចដែលមិនធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់អញ្ចឹងធ្វើឲ្យស្ដេចចាប់ដើមអាក្រក់ប៉ុន្តែមានកូនរបស់ស្ដេចអូហាសមួយដែលយើងហៅថាស្ដេចអេសេគៀលណាសូមបន្តទៀតស្ដេចអេសេគៀលស្ដេចអេសេគៀលគឺជាស្ដេចមួយដែលគោរពតាមបញ្ញត្តិរបស់ព្រះជាម្ចាស់ហេតុអីបានជាស្ដេចអូហាសដែលជាឪពុកអាក្រក់ហើយស្ដេចអេសេគៀលដែលជាកូនជាស្ដេចដែលល្អណាដូច្នេះវាពិបាកសម្រាប់ឲ្យអេសេគៀលជាស្ដេចដែលល្អប៉ុន្តែពេលដែលខ្ញុំសិក្សារឿងនេះខ្ញុំចាប់ដើមមើលថាមូលហេតុអីខ្ញុំរកឃើញថាភរិយារបស់ស្ដេចអូហាសគឺឈ្មោះអាប៊ីយ៉ាដែលជាកូនភៀការីសាការីដូច្នេះខ្ញុំជឿថានាងអាប៊ីយ៉ាគឺជួយអេសេគៀលឲ្យអេសេគៀលคลายទៅជាមនុស្សដែលគោរពប្រណិប័តព្រះជាម្ចាស់បើអត់អាប៊ីយ៉ាទេប្រហែលជាអេសេគៀលជាស្ដេចដែលអាក្រក់ដូចស្ដេចអូហាសដែរដូច្នេះនៅក្នុងឆ្នាំ716ស្ដេចអេសេគៀលចាប់ផ្ដើមគ្រងរាជនៅក្នុងស្រុកយូដាហើយ5ឆ្នាំក្រោយមកស្ដេចនៃស្រុកអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលក៏បាត់បង់នៅក្រោមស្ដេចហូសាដែលជាស្ដេចចុងក្រោយបំផុត
នៃប្រទេសអ៊ីស្រាអែលដោយសារតែស្ដេចអាសឺបានវាយរុកចូលទៅក្រុងសាម៉ារីហើយចាប់ប្រទេសអ៊ីស្រាអែលទាំងមូលធ្វើជាទាសករនិងធ្វើអាណានិគមលើប្រទេសអ៊ីស្រាអែលអញ្ចឹងបាត់អ៊ីស្រាអែលនឹងលែងមានប្រទេសហើយជនជាតិអ៊ីស្រាអែលត្រូវបែកចេញទៅស្រុកផ្សេងៗដើម្បីធ្វើជាទាសករនៅស្រុកផ្សេងៗដែលស្ដេចអាសឺចាប់យកទៅនៅតែស្រុកយូដាទេយើងចាំទេអ៊ីស្រាអែលមានប្រមាណកុលសម្ព័ន្ធមាន10កុលសម្ព័ន្ធតែយូដាវិញមានប្រមាណមានតែ2កុលសម្ព័ន្ធគាត់នាងគិតថា2កុលសម្ព័ន្ធនេះមានមនុស្សច្រើនជាង10កុលសម្ព័ន្ធឬយ៉ាងម៉េចអត់ទេចុះហេតុអីបានជា2កុលសម្ព័ន្ធនេះគេមិនអាចយកជ័យជំនះបានគេមិនអាចគ្រប់គ្រងបានហើយ10កុលសម្ព័ន្ធបែរជាគេគ្រប់គ្រងបានដោយសារតែព្រះជាម្ចាស់ជាអ្នកដែលសន្យាជាមួយនឹងបុព្វបុរសរបស់គេយល់អត់ដូច្នេះគេមានជោគជ័យដោយសារតែព្រះជាម្ចាស់ទ្រង់ការពារពួកគេផ្ទាល់អញ្ចឹងហើយបានជាយើងមើលបើយើងមើលពីរឿងរបស់ស្ដេចអេសកៀលយើងពិតជាចាប់អារម្មណ៍ដោយសារគ្រប់ទាំងសង្គ្រាមទាំងអស់របស់ស្ដេចអេសកៀលព្រះជាម្ចាស់ជាអ្នកដែលឈរមុខហើយវាយជំនួសស្ដេចអេសកៀលទោះបីជាកងទ័ពច្រើនយ៉ាងម៉េចក៏ដោយកងទ័ពគេច្រើនយ៉ាងម៉េចក៏ដោយមានពេលខ្លះគេចាប់ផ្ដើមប្រាប់ទៅប្រជាជនថាតើឯងគិតថាឯងតាមអេសកៀលហ្នឹងអាចឈ្នះយើងទេពីព្រោះស្ដេចទាំងអស់យើងបានគ្រប់គ្រងទាំងអស់ចុះស្ដេចអេសកៀលដ៏តូចមួយប្រទេសដ៏តូចមួយនេះហេតុអីបានជាគិតថាអាចរួចពីកណ្ដាប់ដៃរបស់យើងផ្ទាល់ប៉ុន្តែព្រះជាម្ចាស់ច្បាំងជំនួសពួកគេធ្វើឲ្យអេសកៀលតែងតែមានជ័យជំនះនៅលើស្ដេចទាំងអស់នៅពេលមួយបើយើងលោកអ្នកមើលនៅក្នុងសំលឿនតិចណាក្នុងពីពង្សាវតារខ្សត្រជំពូកទី20ពេលនោះស្ដេចអេសកៀលបញ្ជូនណាហើយព្រះជាម្ចាស់បានបញ្ជូនភៀសការីមកប្រាប់ថាដល់ពេលទៅហើយមានន័យថាស្ដេចអេសកៀលយ៉ាងម៉េចស្លាប់ហើយគឺដល់ពេលដែលស្ដេចអេសពេលដែលព្រះជាម្ចាស់ត្រូវអនុញ្ញាតឲ្យអេសកៀលលាចាកលោកនេះហើយតែអេសកៀលអត់យល់ព្រមទេអេសកៀលយំថាព្រះអង្គហើយទុំគុំខំបំរើព្រះអង្គទុំគុំខំធ្វើការល្អជាច្រើនដើម្បីថ្វាយសិរីរុងរឿងដល់ព្រះអង្គទុំគុំមិនទាន់ចង់ទៅទេហ៎ព្រះករីគណដើរចាកចេញទៅហើយត្រឡប់មកវិញព្រះបប្រាប់ថាត្រឡប់ទៅវិញប្រាប់អេសកៀលថាអញទុកឲ្យ15ឆ្នាំទៀតហេដូច្នេះព្រះជាម្ចាស់ជាព្រះនៅលើសេចក្តីស្លាប់ដែរយល់អត់ព្រះអង្គអាចទុកឲ្យ15ឆ្នាំទៀតព្រះជាម្ចាស់ជួយយើងឲ្យយើងសម្រេចជោគវាសនារបស់យើងជួយយើងឲ្យមានជោគជ័យគ្រប់កិច្ចការទាំងអស់ហើយព្រះអង្គក៏ជួយយើងឲ្យមានអាយុវែងដែរអាមែនពេលដែលយើងដើរតាមព្រះអង្គព្រះអង្គជាអ្នកដែលលើជាអ្នកដែលគ្រប់គ្រងនៅលើសេចក្តីស្លាប់ទាំងអស់នោះអញ្ចឹងបានជាយើងទាំងអស់គ្នាត្រូវប្រយ័ត្ននៅក្នុងការដែលយើងដើរតាជាមួយផ្លូវដើរនៅផ្លូវរបស់ព្រះជាម្ចាស់គឺដើរតាមព្រះបន្ទូលរបស់ព្រះអង្គតើលោកអ្នកមានអ្នកជួយលោកអ្នកដើម្បីឲ្យដើរតាមព្រះបន្ទូលរបស់ព្រះអង្គដ៏ល្អដែរឬអត់តើលោកអ្នកមានក្រុមដើម្បីជួយដែរអត់ខ្ញុំជឿថាលោកគ្រូសាមឌីលោកគ្រូមារ៉ាខ្ញុំមិនអាចជួយលោកអ្នកទាំងអស់គ្នាដ៏ច្រើននេះបានទេ
យើងអាចជួយព្រះបន្ទូលរបស់លោកអ្នកប៉ុន្តែមើលពីជីវិតរបស់លោកអ្នកលោកអ្នកបើនៅម្ដុំទៅស្រួលមើលបើនៅបែកខ្ញែកគ្នាអញ្ចឹងពិបាកមែនទែនអញ្ចឹងលោកអ្នកត្រូវការមានក្រុមរបស់លោកអ្នកផ្ទាល់ដើម្បីជួបជុំគ្នាហើយមើលគ្នាជួយអធិដ្ឋានឲ្យគ្នាជួយចែករំលែកគ្នានិងជាការដែលឈុំចាប់ទៅដល់អ្នកដែលនៅជុំវិញចិត្តកន្លែងលោកអ្នកជួបជុំផងដូច្នេះលោកអ្នកត្រូវការក្រុមជាចាំបាច់ដែលយើងហៅថាក្រុមកោសិកានោះឯងនោះគឺជាចាំបាច់ផ្ទះរបស់លោកអ្នកលោកអ្នកអាចបើកហើយឲ្យបងប្អូនថាបងប្អូនលោកអ្នកដែលនៅជុំវិញនឹងអាចមកជួបជុំនៅផ្ទះលោកអ្នករកអ្នកណាម្នាក់ដែលរឹងមាំហើយជួយដឹកនាំលោកអ្នកនៅក្នុងការជួបជុំនោះហើយបង្កើតដើម្បីអាចអធិដ្ឋានឲ្យគ្នាថែរក្សាគ្នាទៅវិញទៅមកការថែរក្សាព្រលឹងវិញ្ញាណគឺជាការសំខាន់បំផុតនៅក្នុងជីវិតរបស់យើងផ្ទាល់យើងមិនអាចធ្វើជាគ្រឹះបរិស័ទដែលនៅតែឯងបានទេជឿដែរអត់ខ្ញុំនិយាយអំពីចំណុចរឿងជាមខ្ញុំពេលមួយខ្ញុំអាននៅក្នុង Google អានអំពីជាមហើយខ្ញុំឃើញអំពីប្រទេសអេស្ប៉ាញមានជាមប្រហែលជា7400ជាមដែលគេមានមកហ្វូងហើយប្រទេសនោះមានភ្នំហើយមានចម្រាក់ភ្នំចេះហើយមានជាមមួយដើរទៅហើយជាមជាច្រើនដើរតាមក្រោយពេលជាមនោះចាប់ដើមដើរទៅក៏ល្អិលធ្លាក់ទៅក្នុងជ្រោះនោះទៅអញ្ចឹងជាមដើរពីក្រោយហ្នឹងដើរមកធ្លាក់ទម្លាក់ចូលទៅក្នុងហ្នឹងដើរមកចូលទៅក្នុងហើយរហូតទៅដល់ជាមទាំងអស់300ជាមជាមហ្នឹងគឺធ្លាក់ចូលទៅក្នុងជ្រោះទាំងអស់ធ្លាក់ចូលទៅក្នុងចម្រាក់ភ្នំទាំងអស់ស្លាប់ទាំងអស់ពីព្រោះជាមជាសត្វបែបហ្នឹងឯងត្រូវការអ្នកដែលដឹកនាំជាចាំបាច់បើអ្នកដឹកនាំមិនល្អអ្នកដឹកនាំផ្លូវខុសគឺខុសទាំងអស់គឺវានឹងខាតទាំងអស់ដូច្នេះនេះគឺជាលក្ខណៈរបស់ជាមផ្ទាល់ទី2ជាមជាសត្វដែលអត់មានអីការពារទេជឿដល់អត់មានស្នែងអត់មានអីសម្រាប់ការពារទេប៉ុន្តែល្អដែលព្រះបានបង្កើតវាឲ្យរោមច្រើនជាមពេលដែលមានចចកមករកមកខំវាដើម្បីការពារខ្លួនឯងបានជាមវាចាប់ដើមយកក្បាលវាជុលចូលគ្នាមានន័យថាមកក្រុមហ្នឹងវាជុលក្បាលចូលគ្នាទៅអញ្ចឹងអញ្ចឹងចចកវាហត់កវ៉ែលជុំវិញហ្នឹងឃើញតែគូតជាមឯងហើយសិតតែរោមណាវារកខំកន្លែងណាក៏ខំបង្កើតពីពោះចចកវាត្រូវការខំអានេះអញ្ចឹងវាអត់អាចខំជាមបានរត់ជុំវិញហ្នឹងណាហើយជាមឈ្មោះក្បាលវាចូលទៅជាមួយគ្នាទៅវាអាចការពារពីចចកបានជាមជាសត្វមួយដែលត្រូវការគ្នាជាបានបាច់ត្រូវការការមើលឃើញគ្នាជាចាំបាច់ដឹងមានជាមកើតជំងឺឯងបើជាមនៅម្នាក់ឯងជាមនឹងកើតជំងឺ depression ជាមកើតជំងឺធ្លាក់ទឹកចិត្តហើយបើអញ្ចឹងបើសិនណាជាយើងយកជាមួយមកអញ្ចឹងហើយយើងវាអត់មើលឃើញជាមណាផ្សេងទេវាកើតជំងឺធ្លាក់ទឹកចិត្តវានឹងស្គមវាអត់ទទួលទានអាហារណាដោយសារតែវាកើតជំងឺធ្លាក់ទឹកចិត្តអញ្ចឹងវាកាន់តែស្គមទៅស្គមទៅវាត្រូវការជាមផ្សេងទៀតជាចាំបាច់នៅក្នុងការមើលឃើញហើយយើងដែលជាគ្រឹះរបស់សត្វក៏អញ្ចឹងដែរប្រយ័ត្នកើតជំងឺ depression ដោយសារតែយើងនៅតែឯងអញ្ចឹងឯងដូច្នេះយើងត្រូវការឃើញគ្នាត្រូវការស្ដាប់ឮបន្ទាល់ពីគ្នាទៅវិញទៅមកមែនអត់យើងចង់ឮបន្ទាល់ពីគ្នាទៅវិញទៅមកដើម្បីលើកទឹកចិត្តយើងដើម្បីឲ្យយើងអាចនៅតែរឹងមាំបើមិនណាយើងនៅតែឯងយ៉ាងម៉េច
យើងនៅដូចជាកើតជំងឺធ្លាក់ទឹកចិត្តចឹងអានឹងខ្ញុំគ្រូបោសសានដឹងស្អីទេគ្រូបោសសានខ្ញុំនឹងយេខ្ញុំនឹងខ្ញុំប្រហែលជាទៅមុខមនុស្សទេហ៎ដូច្នេះយើងនឹងធ្លាក់ទឹកចិត្តទៅហើយយើងនឹងមិនអាចធ្វើអីបាននៅក្នុងជីវិតរបស់យើងដោយសារតែយើងកើតជំងឺធ្លាក់ទឹកចិត្តបើសិនណាជាយើងចាប់ផ្ដើមជួបនឹងឧបសគ្គតើអ្នកណាដែលនឹងអ្នកជួយយើងគ្នារបស់យើងនឹងឯងដូចជាអញ្ចឹងយើងអាចប្រមូលគ្នាអតិថានឲ្យគ្នាទៅវិញទៅមកលើកទឹកចិត្តគ្នាទៅវិញទៅមកចែករំលែកគ្នាទៅវិញទៅមកហើយនេះគឺជារបៀបដែលយើងអាចជួយគ្នាឲ្យរឹងមាំឡើងយើងក៏ត្រូវការអ្នកដែលដឹកនាំនៅក្នុងក្រុមនោះដែរដើម្បីជួយមើលថែរក្សាយើងដែលជាអ្នកដែលពេញទៅដោយព្រះវិញ្ញាណជួយយើងឲ្យយើងនៅតែឈររឹងមាំត្រូវចាំថាលោកអ្នកទោះបីជាលោកអ្នកដូចអណ្ដើកក៏ដោយប៉ុន្តែឲ្យដល់គោលដៅមិនអញ្ចឹងទេការចាប់ផ្ដើមមិនសំខាន់នោះទេតែយើងសំខាន់គឺការដល់ទីដៅការដែលអាចដល់ទីដៅគឺត្រូវមានអ្នកជួយយើងដើម្បីឲ្យយើងរត់តម្រង់ទៅមុខជានិច្ចយល់អត់អណ្ដើកវាតែងតែបដញ្ញាចិត្តខ្លួនឯងថាខ្ញុំនឹងមិនចាញ់ទេខ្ញុំនឹងធ្វើឲ្យដល់ទីដៅទោះបីជាខ្ញុំយឺតតែខ្ញុំនឹងទៅតែទន្សាយវិញថាម៉េចខ្ញុំហត់លឿនដូច្នេះខ្ញុំដឹងថាខ្ញុំឈ្នះហើយខ្ញុំមិនសូវខ្វល់ពីបញ្ហាកើតឡើងទេខ្ញុំឈ្នះហើយអញ្ចឹងគេនឹងធ្លាក់នៅកណ្ដាលទីដូច្នេះយើងទាំងអស់គ្នាខ្ញុំចង់ឲ្យលោកអ្នកទាំងអស់គ្នាយល់អំពីការទាំងអស់ហ្នឹងវាសំខាន់សម្រាប់លោកអ្នកទាំងអស់គ្នាសម្រាប់យើងទាំងអស់គ្នាដែលជាគ្រិស្តបរិស័ទមិនថាលោកអ្នកមិនថាខ្ញុំនោះទេយើងត្រូវការគ្នាទៅវិញទៅមកអាមែនខ្ញុំតែមានគ្រូឧបជាខ្ញុំដែលតែងតែនិយាយជាមួយខ្ញុំរាល់សប្តាហ៍ពីព្រោះខ្ញុំដឹងថាខ្ញុំមិនមែនជាមនុស្សអស្ចារ្យទេព្រះអស្ចារ្យអញ្ចឹងទេតែខ្ញុំនឹងក្លាយទៅជាមនុស្សអស្ចារ្យនៅពេលដែលខ្ញុំនៅជាមួយព្រះអាមែនពេលដែលខ្ញុំនៅជាមួយព្រះខ្ញុំក្លាយជាមនុស្សអស្ចារ្យអញ្ចឹងបានជាខ្ញុំចង់ជាមនុស្សអស្ចារ្យខ្ញុំនៅតែនៅជាមួយព្រះជាម្ចាស់យើងទាំងគ្នាយើងគួរតែក្លាយជាមនុស្សអស្ចារ្យពីព្រោះយើងមានព្រះជាម្ចាស់អាមែនគួរតែថែរក្សាជំនឿរបស់យើងគួរតែថែរក្សាជំហររបស់យើងដោយមានក្រុមដើម្បីជួយយើងផ្ទាល់ហើយយើងរំពឹងថាលោកអ្នកទាំងគ្នានឹងអាចចូលទៅក្នុងក្រុមកោសិកាដើម្បីជួយឲ្យលោកអ្នកទាំងគ្នានៅតែរឹងមាំនៅជាមួយព្រះអង្គផ្ទាល់យល់ព្រមដែរអត់យល់ព្រមដែរអត់បាទបើយល់ព្រមសូមសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណនៅពេលវេលាដែលព្រះអង្គបានប្រទានសម្រាប់ទូមង្គមរាល់គ្នាដើម្បីទូមង្គមអាចជួបជុំគ្នានៅថ្ងៃនេះសូមព្រះអង្គដែលជាព្រះសូមនៅតែបន្តធ្វើការនៅក្នុងចិត្តគំនិតរបស់ទូមង្គមម្នាក់ម្នាក់ដើម្បីឲ្យទូមង្គមអាចឈរនៅយ៉ាងរឹងមាំនៅជាមួយព្រះអង្គសូមឲ្យសេចក្តីស្រឡាញ់សេចក្តីមេត្តាបរហត្តសប្បុរសរបស់ព្រះអង្គនៅជាប់ជាមួយទូមង្គមជានិច្ចគ្រប់ទីកន្លែងដែលទៅទូមង្គមទៅសូមឲ្យព្រះអង្គនៅជាមួយទូមង្គមជានិច្ចគុណសូមអរគុណសូមថ្វាយគ្រប់ការទាំងឡាយដល់ព្រះអង្គក្នុងព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទជាចុងក្រោយនេះបើលោកអ្នកត្រូវការសេចក្តីអធិដ្ឋានឬក៏លោកអ្នកចង់ថ្វាយខ្លួនជា
អ្នកដែលនឹងទៅមកហើយជឿចង់ថ្វាយខ្លួនទៅព្រះអង្គសូមលោកអ្នកឡើងមកមុខមកហើយមានអ្នកដែលនឹងជួយអធិដ្ឋាននាំលោកអ្នកថ្វាយខ្លួនបើលោកអ្នកត្រូវការសេចក្តីអធិដ្ឋានលោកអ្នកមានបញ្ហាមានជំងឺក៏មានបងប្អូនមានអ្នកដឹកនាំដែលនៅខាងមុខនេះលោកនឹងជួយអធិដ្ឋានសម្រាប់លោកអ្នកទាំងអស់គ្នាប៉ុន្តែបើលោកអ្នកអត់មានអ្វីដែលត្រូវការទេសូមព្រះអង្គប្រទានពរតាមផ្លូវលោកអ្នកឆ្លងផ្លូវមើលឆ្វេងមើលស្ដាំផង